ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនៃផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមិនមែនទីបំផុតផ្ទះបណ្ដែតទឹកតាមដងទន្លេចាប់ដើមរុះរើជាបណ្ដើរៗហើយចក្ខុនៃដែលថ្ងៃឧស្សាហនវិទ្យា នៃការអនុវត្តវិធានការរដ្ឋបាលរបស់រដ្ឋបាលរាជធានីភ្នំពេញកាន់តែខិតជិតមកដល់បន្ទាប់ពីរដ្ឋបាលរាជធានីភ្នំពេញបានប្រកាសទុកពេលមួយសប្តាហ៍ឲ្យម្ចាស់បែរចិញ្ចឹមត្រីម្ចាស់ផ្ទះបណ្ដែតទឹកម្ចាស់ផ្ទះតូចតូចនិងម្ចាស់សំណង់មិនរៀបរយនៅលើផ្ទៃទន្លេទាំងអស់ត្រូវរុះរើឬចល័តចេញជាបន្ទាន់ពីទន្លេក្នុងភូមិសាស្ត្ររាជធានីភ្នំពេញ ពេលនេះផ្ទះបណ្ដែតទឹកតូចធំនិងសំណង់មិនរៀបរយតាមដងទន្លេមួយចំនួនបានស្ម័គ្រចិត្តរុះរើជាបណ្ដើរបណ្ដើរហើយនៅថ្ងៃទី7ទី8ខែមិថុនានេះលោកប្រាជ្ញសីហាអភិបាលរងខណ្ឌរិស័យកែវនៅថ្ងៃទី8ខែមិថុនាឆ្នាំ2021បានដឹកនាំគណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌចុះត្រួតពិនិត្យ បែត្រៃនឹងផ្ទះបណ្ដែតទឹកក្នុងភូមិសាស្ត្រខណ្ឌក្នុងការចុះរដ្ឋបាលត្រួតពិនិត្យនោះឃើញថាផ្ទះបណ្ដែតទឹកម្ចាស់ផ្ទះតូចតូចនិងម្ចាស់សំណង់មិនរៀបរយតាមដងទន្លេបានស្ម័គ្រចិត្តរុះរើ 4 ទៅ5កន្លែងហើយហើយនៅក្រៅពីនោះពួកគាត់ក៏បានសន្យាថានឹងរុះរើជាបណ្ដើរបណ្ដើរទៀត រដ្ឋបាលខណ្ឌបានកំណត់យកថ្ងៃទី 12 ខែមិថុនាឆ្នាំ 2021 ខាងមុខនេះជាថ្ងៃដែលអាជ្ញាធរប្រើវិធានការរដ្ឋបាលចោះទៅរុះរើដោយមិនទទួលការខុសត្រូវរាល់ការខូចខាតនិងប្រឈមមុខច្បាប់ថែមទៀតចំណែកអភិបាលរងខណ្ឌច្បារអំពៅបានបញ្ជាក់ឲ្យដឹងនៅថ្ងៃទី 8 ខែមិថុនាថាជុំវិញវិធានការទៅផ្ទះបណ្ដែតទឹកម្ចាស់ផ្ទះតូចតូចនិងម្ចាស់សំណង់មិនរៀបរយតាមដងទន្លេនេះចំពោះអាជ្ញាធរខណ្ឌច្បារអំពៅតែងបានចុះផ្សព្វផ្សាយនិងប្រកល់ជូនសេចក្តីជូនដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញជូនទៅពួកគាត់គ្រប់គ្នាដើម្បីពួកគាត់រុះរើសំណង់ទាំងអស់នោះចេញមុនមួយសប្តាហ៍ បៃឡែកសម្រាប់ខណ្ឌព្រែកភ្នៅវិញពាក់ព័ន្ធនឹងការអនុវត្តសេចក្តីជូនដំណឹងរបស់រដ្ឋបាលរាជធានីខាងលើនេះដែរបើតាមមន្ត្រីរដ្ឋបាលខណ្ឌបានបញ្ជាក់ឲ្យដឹងថានៅក្នុងមូលដ្ឋានខណ្ឌព្រែកភ្នៅមានផ្ទះបណ្ដែតទឹកផ្ទះតូចតូចនិងម្ចាស់សំណង់មិនរៀបរយតាមដងទន្លេចំនួន 209 ครัวซาពួកគាត់ទាំងអស់ត្រូវបានអាជ្ញាធរខណ្ឌប្រគល់សេចក្តីជូនដំណឹងដល់ដៃគ្រប់គ្នាហើយប៉ុន្តែទោះបីជាយ៉ាងណាក្តីមន្ត្រីនោះមិនបានបញ្ជាក់ពីការរុះរើផ្ទះទឹកទាំងនោះបានប៉ុន្មាននៅឡើយទេចា ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា